ចំក្រោយខ្ញុំសូមពៀវមៀវដល់ប្រជាជនកម្ពុជាម៉ែបងប្អូនដែលចូលចិត្តវិស័យកីឡារត់និងកូនកូនដែលចូលចិត្តវិស័យកីឡាខាងរត់អាចចូលរួមកម្មវិធីនេះបានខ្ញុំចង់ក្រោយខ្ញុំធំចង់ពៀវមៀវពីកីឡារត់ព្រោះកីឡារត់គឺជាសត្វដើម្បីព្យាបាលជំងឺជាច្រើនមុខហើយវាកីឡារត់គឺជាកីឡាដែលនិយាយទៅថាត់ដើម្បីសុខភាពល្អ